សម្រាប់បងប្អូនដែលអត់ទាន់បានញ៉ាំអត់ទាន់បានសាកសាច់គោខ្មែរលេខ1ទេអាចធ្វើការកម្ម៉ង់ញ៉ាំបានណាបងប្អូនមិនថាបងប្អូនទិញតិចឬមួយក៏ទិញច្រើនទេគឺអ្នកលក់លក់ទាំងអស់ចង់ទិញពី3ខាំក៏បានតែទិញកន្លះគីឡូក៏បានដែរបងប្អូនមិនថាតើច្រើនមិនលក់ទេណាអត់ទេនិយាយទៅលក់តាមតម្រូវការបងប្អូនចង់បានប៉ុន្មានអាចកម្ម៉ង់អ្នកលក់បានចង់មកទិញដល់ផ្ទះផ្ទាល់ក៏បានចង់ឲ្យខាងខ្ញុំដឹកជូនក៏បានដែរហើយសម្រាប់បងប្អូននៅតាមខេត្តក៏អាចធ្វើការកម្ម៉ង់បានដែរណាបងប្អូនខាងខ្ញុំមានបោះដុំហើយនឹងលក់រាយបងប្អូនចង់ទិញបែបម៉េចក៏បានដែរហើយសាច់គឺល្អល្អអញ្ចឹងបងប្អូនតែគ្រាន់ថាពេលខ្លះខ្លាញ់ក៏អត់សូវបានលឿងដូចក្នុងរូបពេលខ្លះលឿងខ្លាំងអញ្ចឹងតាមថ្ងៃដែរបងប្អូនមិនមែនថាលឿងក្រហមឆ្អិនឆ្អៅរហូតទេថ្ងៃខ្លះក៏មានរៀងស្ទើរលឿងអញ្ចឹងដែរតែធានាថាគោខ្មែរលេខ1សាច់ផុយទុនឆ្ងាញ់ណាបងប្អូនចង់ញ៉ាំចង់សាអាចធ្វើការកម្ម៉ង់បានសម្រាប់ទីតាំងគឺខ្ញុំមានលក់នៅបឹងតពុនជាប់បរិយ999បងប្អូននិយាយទៅបរិយ999ហើយនិងបរិយភ្នំមាននៅជិតគ្នាគឺខ្ញុំលក់នៅជិតទីតាំងហ្នឹងណាបងប្អូនចុះពី371មកបន្តិចមកដល់ហើយហើយសម្រាប់សាច់គោនេះគឺខាងខ្ញុំមានលក់រាល់ថ្ងៃបងប្អូនមានសាច់ចប់ខ្លាញ់សាច់ផ្អែមសាច់បោកច្រឡកក្នុងគ្រឿងស្ងោរស៊ុបអីហ្នឹងក៏មានដែរតែគាត់ថាកន្លែងខ្ញុំតូចចឹងអត់ទាន់បានដាក់ច្រើនមុខថតឲ្យបងប្អូនទស្សនាទេតែនិយាយពីថាសាច់គឺល្អគ្រប់មុខតែម្ដងបងប្អូនចង់ញ៉ាំអាចធ្វើការកម្ម៉ង់បាន។